សួស្តីពុកម៉ែបងប្អូននៅក្នុងវីដេអូមួយនេះខ្ញុំនឹងនិយាយអំពីអត្ថប្រយោជន៍នៃការបរិភោគបន្លែធម្មជាតិដូច្នេះសូមពុកម៉ែបងប្អូនតាមដានវីដេអូទាំងមូលជាមួយនឹងខ្ញុំបាទដូចតទៅវីដេអូនេះនាំជូនដោយផ្ទះកសិកម្មខ្ញុំមានលក់ដូចជាក្រពុជបន្លែគ្រប់មុខកូនបន្លែគ្រប់មុខបន្លែធម្មជាតិនិងសម្ភារៈកសិកម្មតាមផ្ទះគ្រប់ប្រភេទ ប្រជាជនបច្ចុប្បន្នកំពុងព្រួយបារម្ភយ៉ាងខ្លាំងចំពោះសុខភាពដោយសារតែបន្លែភាគច្រើនប្រើថ្នាំគីមីដើម្បីជួយពន្លឿនការលូតលាស់និងការប្រជែងតម្លៃនៅលើទីផ្សារពេលខ្លះបន្លែគីមីទាំងនោះបានបន្លំថាជាបន្លែធម្មជាតិដែលធ្វើឲ្យអ្នកទិញពិបាកទុកចិត្តការបរិភោគបន្លែធម្មជាតិមានអត្ថប្រយោជន៍ច្រើនសម្រាប់សុខភាពរបស់ប្រជាជនខាងក្រោមនេះគឺជាអត្ថប្រយោជន៍6យ៉ាងពីការបរិភោគបន្លែធម្មជាតិ ទី1ជួយដល់សុខភាពទូទៅឲ្យកាន់តែប្រសើរដោយសារតែបន្លែធម្មជាតិมันមានប្រើថ្នាំគីមីដូច្នេះវានឹងមិនមានសារធាតុពុលណាមួយដែលអាចប៉ះពាល់ដល់សុខភាពនោះទេការប្រើប្រាស់បច្ចេកទេសធម្មជាតិដូចជាប្រើជីលាមកសត្វជីកំប៉ុស្តដើម្បីឲ្យដីធូរនិងមានជីជាតិការប្រើថ្នាំធម្មជាតិសម្រាប់សម្លាប់សត្វល្អិតទៅលើបន្លែធម្មជាតិដែលធ្វើឲ្យអ្នកបរិភោគមានសុខភាពល្អជាផុត ពីរបង្កើតអង់ទីប៊យូទិកប្រឆាំងនឹងបាក់តេរីមនុស្សទូទៅងាយនឹងរងគ្រោះដោយសារបញ្ហាសុខភាពនិងជំងឺផ្សេងៗប្រសិនបើការបរិភោគមិនបានត្រឹមត្រូវនៅក្នុងបន្លែធម្មជាតិសម្បូរទៅដោយអង់ទីប៊យូទិកដែលជួយប្រឆាំងនឹងបាក់តេរីផ្សេងៗនិងជួយទប់ស្កាត់កុំឲ្យបង្កជំងឺដល់មនុស្ស ទី3បង្កើនប្រព័ន្ធភាពស៊ាំបន្លែធម្មជាតិសម្បូរទៅដោយគុណភាពនិងវីតាមីនខ្ពស់រួមជាមួយនឹងជាតិរ៉ែដែលជួយធ្វើឲ្យប្រព័ន្ធភាពស៊ាំក្នុងរាងកាយកាន់តែរឹងមាំទី4មិនបារម្ភពីការពុលចំណីអាហារមានកត្តាជាច្រើន ដែលអាចបណ្ដាលឲ្យមនុស្សមានការពុលចំណីអាហារដែលធ្វើឲ្យឈឺក្បាលឬរោគក្អួតជាដើមភាគច្រើននៃការពុលអាហារបណ្ដាលមកពីការប្រើប្រាស់ជាតិគីមីច្រើនលើសលប់ទៅលើបន្លែដូច្នេះជាមួយនឹងបន្លែធម្មជាតិវាមិនមានការប្រើប្រាស់ជាតិគីមីនោះទេហើយយើងក៏មិនបារម្ភពីការពុលអាហារនោះដែរទី5ជួយការពារបរិស្ថានដោយសារតែបន្លែធម្មជាតិមិនមានប្រើប្រាស់ជាតិគីមីដូច្នេះ ការបំពុលទឹកបំពុលខ្យល់និងដីមានកម្រិតតិចតួចបំផុតការដាំបន្លែធម្មជាតិជួយកាត់បន្ថយផលប៉ះពាល់ដល់សុខភាពរយៈពេលវែងដែលបណ្ដាលមកពីការពុលខ្យល់ទឹកនិងដីជាដើមទី6សម្បូរសារធាតុចិញ្ចឹមសំខាន់ បន្លែធម្មជាតិគឺល្អសម្រាប់សុខភាពរបស់អ្នកការស្រាវជ្រាវបានបង្ហាញថាបន្លែធម្មជាតិមានសារធាតុប្រឆាំងនឹងអុកស៊ីតកម្មខ្ពស់វាផ្ដល់នូវវីតាមីន C កាល់ស្យូមជាតិដែកក្រូមីញ៉ូមនិងម៉ាញ៉េស្យូមជាដើមអរគុណសម្រាប់ការតាមដានទស្សនាវីដេអូនេះតាំងពីដើមរហូតដល់ចប់ជួបគ្នានឹងវីដេអូបន្ទាប់ពីខ្មែរមេឌៀ